Miền chỉ lấy tour sắp ấy bị chết thế lục xây đầm bay ơi nhà đại quật miền chậm nạp rắm châu rùm rùm lấy tục đo cru xa này xong đại bàn bạt bong của mà đây tâm tài ảy dụ bì khuộp nút ta miền lấy tour sắp tùm nẹ tùm đống thế bà chán nơi nên khi mình toàn bàn rộng lấy tour sắp thì trong cru xa mùi nít tế chán lục bị cháy và lịch này dân thực hà miền tài lịch nệ nghề là bỏ dân ta ai tờ hụt bác với vật ta ở nhà thô đàn đấy lục bị cháy chán lấy được chắc trong bát và hai chia chấm nốt nhé riêng và hai chia và to tên hai sai tiết tục ở cả hai lực sai tha hai sai riêng sai kêu và to tiết riêng miếng sai đi cả bỏ được miếng đi chấm biếp chun đó tôi xin chun chia và to tiết ba cha xong ông con lục hai cha đi xem xong mình chọn tay và nách xong chia biếp đi cha và xong ông con lục sai ba ní cứ chia riêng mỗi đài sầm khăn hơi ní cứ riêng tương tự lực lao ពាក់ព័ន្ធទៅនឹងរឿងទឹកកម្ពុជាទឹកនេះយើងឃើញហើយគឺជារឿងចូលរួមចំណែកសំខាន់ណាសម្រាប់មេដាបេដាហើយជាពិសេសគឺការទុកឲ្យកុមារតូចនៅតែផ្ទះម្នាក់ឯងគឺវាមានបញ្ហាកើតឡើងទៅជាយថាហេតុឥឡូវខ្ញុំបាទសូមងាកមកអារម្មណ៍ប្រជាពលរដ្ឋមកតាមដាននៅរាជធានីភ្នំពេញវិញម្ដងគឺអភិបាលរាជធានីភ្នំពេញលោកបានជំរុញឲ្យមន្ត្រីសង្កាត់និងខណ្ឌបន្តការរក្សាសន្តិសុខសណ្ដាប់ធ្នាប់ឲ្យកាន់តែល្អប្រសើរថែមទៀត
ในสลาคันไซเกลในทันีพนมเปญเสียไทยซอกที่ประมุ่นไข่ใส่ห้าชั้นปีป้อนอ่ะใบไอ้ดำปลาเสียจิตเดบงอภิบาลในทันีพนมเปญมามีประสาทาการกาแต่เตยทเวกรอยกาบอชนาทนี้คือแดงสมัดกิจนโกบาลอาบทฮัตหนึ่งอัญญาโทสังกัดคันเตยแต่โจรุ่มมันต่อไทยสาการเปียสันสกสนับนอบสังกุมดอยเตยทเวียนาเอาสเตเดพิบในโยบายในขนมมูลฐานอ่ะบอกล้วนมีเพียบออกประสาหอยเตยตุบสกัดหนึ่งเป็นเชี่ยกาบมปูลปาริยากาหรือก็บมปองสับเพียบกาได้อาจทเวอมีนอัสเตเดพิบหนึ่งจะล
ដោយត្រូវផ្ដល់ភាពងាយស្រួលជូនប្រជាពលរដ្ឋគ្រប់បែបយ៉ាងក្នុងនោះត្រូវជៀសវាងឬលុបបំបាត់ភាពអសកម្មផ្សេងៗដែលធ្វើឲ្យមានការមិនពេញចិត្តឬប៉ះពាល់ដល់អារម្មណ៍និងជីវភាពរបស់ប្រជាពលរដ្ឋព្រោះទង្វើនេះមិនទទួលបានការគ្រប់គ្រងពីប្រជាពលរដ្ឋនោះទេដែលបានស្ដែងឲ្យឃើញតាមរយៈការបោះឆ្នោតជឿតាំងដំណើរនេតិកាទី5ថ្ងៃទី28ខែកក្កដាកន្លងមកនេះដូច្នេះចាប់ពីពេលនេះតទៅទៅផ្លាស់ប្ដូរអេរិយ
បាទហើយជាការសម្រេចមតិចុងក្រោយពាក់ព័ន្ធទៅនឹងបងប្អូនប្រជាពលរដ្ឋដែលជាមានការហៅថាចំណាប់អារម្មណ៍និងចេតនាជាសប្បុរសធម៌ចូលរួមរំលែកទុក្ខដល់គ្រួសារសពរបស់កុមារីដែលទៀបតែអាយុ2ខួបដែលបានស្លាប់នៅឯគេហៅថាទទួលនិច្ចកម្មទៅចុះយើងដោយសារកុមារីគាត់នៅក្មេងក៏មិនទាន់ទទួលបានអ្វីដែលជាហៅថាគោលការណ៍សម្រាប់ជីវិតនៅឡើយហើយទើបតែអាយុ2ខួបដូច្នេះឥឡូវនេះ CTN គឺសូមឲ្យបងប្អូនប្រជាពលរដ្ឋក៏ដូចនៅ CNC ផ្ទាល់គឺបងប្អូនប្រជាពលរដ្ឋលោកអាចទំនាក់ទំនងមកកាន់ CNC ក៏ដូចជាភ្នាក់ងាររបស់ CNC នៅឯខេត្តបាត់ដំបងគឺលោកស្រីឡាយសកុនធីរីដើម្បីឲ្យភ្នាក់ងាររបស់យើងក៏បានចុះផ្តិតចុះរូបភាពនេះហើយនាំយកអំណោយដែលបងប្អូនប្រជាពលរដ្ឋក៏ដូចជាសប្បុរសជនដែលលោកចង់ចូលរួមចំណាយទៅកាន់ផ្ទះនៃគ្រួសារសពហើយយើងផ្តិតយករូបភាពនេះដើម្បីជម្រាបជូនបងប្អូនប្រជាពលរដ្ឋជាបន្តទៀតបាទសូមអរគុណហើយខ្ញុំបាទសូមបន្តព័ត៌មានជាបន្តទៀតគឺនៅក្នុងនេះគឺសំខាន់ព័ត៌មាននៅថ្ងៃនេះទៀតសោតគឺពាក់ព័ន្ធទៅនឹងអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាគឺសាលាក្តីខ្មែរក្រហមពលគឺប្រទេសនូវែលសេឡង់បានសន្យាផ្តល់ថវិកាចំនួន $200,000នូវែលសេឡង់ដល់សាលាក្តីខ្មែរក្រហមនៅថ្ងៃនេះឯកឧត្តមម្ដំស្នេហ៍ឯកជេរីម៉ាតេប៉ារ៉េអគ្គទេសាភិបាលប្រទេសនូវែលសេឡង់បានមានប្រសាសន៍ដូចថាប្រទេសនូវែលសេឡង់ទទួលស្គាល់ថាប្រជាជនកម្ពុជាពឹងផ្អែកលើសាលាក្តីនេះក្នុងដំណើរការផ្សះផ្សាជាតិហើយប្រទេសនូវែលសេឡង់នឹងបន្តជួយសាលាក្តីនេះរហូតទាល់តែបញ្ចប់ភារកិច្ចរបស់ខ្លួនក្នុងដំណើរការជំនុំជម្រះក្តីលើមេដឹកនាំជាន់ខ្ពស់នៃរបបខ្មែរក្រហមឯកឧត្តមបានមានប្រសាសន៍បន្តថាប្រទេសនូវែលសេឡង់បានសន្យាផ្តល់ថវិកាចំនួន $200,000នូវែលសេឡង់ទៅខាងភាគីជាតិនៃសាលាក្តីនេះដែលកំពុងប្រឈមនឹងបញ្ហាហិរញ្ញវត្ថុដែលនឹងកំពុងស្វែងរកជំនួយជាចាំបាច់ក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាឯកឧត្តមបណ្ឌិតសុភាចារសុខអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលកម្ពុជាសម្រាប់តុលាការខ្មែរក្រហមបានមានប្រសាសន៍ថ្លែងនឹងការអរគុណ
Dol protein of Wesalong, the Bamp Dol Tavica and Time, Jumnui Chui Control, Dol on Jumnum to Bear Visa Mankno Talaka, Cambodia, Dumboy Oslak Dani, I've been chopped some nom room, Dino Min Chapumok. By Jung Tam Prosa, Robo, Montrain and Nom Pit Slak Lake Microhome, Luke Ned Petra, Banner Dunta. Some rap picky chit. Gunner Quack Cat, Tavica, Knot of Naka, Twerk and Ally, some rap on Jumnum to Bear Visa Mankno Talaka, Cambodia. Dakono. អង្គជំនុំជម្រះវិសាមញ្ញក្នុងតឡាការកម្ពុជាដែលមានភាគីជាតិធ្វើការបម្រើការងារនៅក្នុងនោះគឺចំនួន250នាក់នៅពុំទាន់បានប្រាក់វិវត្តក្នុងអំឡុងខែមិថុនានិងកក្កដានៅឡើយក្នុងឆ្នាំ2013នេះតកតងជាមួយនឹងបញ្ហាសាលាក្តីនេះគឺការប្រកាសផ្ដល់ជំនួយរបស់ប្រទេសនូវែលសេឡង់នៅពេលនេះគឺជាការផ្ដល់នៅការគ្រប់គ្រងថាវិការថ្មីបន្ថែមទៀតមកកាន់តឡាការជាពិសេសថាវិការដែលសន្យានេះគឺសម្រាប់ភាគីជាតិដែលភាគីជាតិកំពុងតែជួបប្រ
សម្រាប់ខែមិថុនានិងខែកក្កដាទេគូបញ្ជាក់ថាដំណើរការជំនុំជម្រះក្តីនៅចំពោះមុខអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាប្រឆាំងនឹងអតីតមេដឹកនាំជាន់ខ្ពស់ខ្មែរក្រហមចំនួន3រូបនួនជាអៀងសេរីនិងខៀវសំផនហើយក្នុងនោះជនជាប់ចោតទាំង3រូបត្រូវបានចោទប្រកាន់ពីបទឧក្រិដ្ឋកម្មប្រឆាំងទៅនឹងមនុស្សជាតិការរំលោភបំពានធ្ងន់ធ្ងរទៅលើអនុសញ្ញាទីក្រុងហ្សឺណែវឆ្នាំ1949និងអំពើប្រល័យពូជសាសន៍ប្រឆាំងទៅនឹងជនជាតិចាមនិងវៀតណាមដើម្បីឲ្យអង្គជំនុំជម្រះសាលាដំបងអាចឈានទៅដល់ការធ្វើសេចក្តីសម្រេចនិងចេញសាលក្រមទៅតាមពេលវេលាដែលសមស្របសំណុំរឿង002ត្រូវបានបែងចែកទៅជាដំណាក់កាលដែលដំណាក់កាលនីមួយៗផ្ដោតទៅលើអង្គហេតុខុសៗគ្នាដែលបានលើកឡើងនៅក្នុងដីកាដំណោះស្រាយដំណាក់កាលទី1នៃការជំនុំជម្រះចាប់ផ្ដើមពីថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2011ដោយសហព្រះរាជអាជ្ញាអានសេចក្តីសន្និដ្ឋានលើបទចោទប្រកាន់អង្គជម្រះសាលាដំបងពិនិត្យនិងវិភាគទៅលើការជម្លៀសប្រជាពលរដ្ឋដោយបង្ខំក្នុងដំណាក់កាលទី1និងទី2គឺជាផ្នែកនៃឧក្រិដ្ឋកម្មប្រឆាំងទៅនឹងមនុស្សជាតិខ្ញុំគុណរាវិឆ័យ CNC ធ្វើសេចក្តីរាយការណ៍មកខ្ញុំបាទសូមជូននូវព័ត៌មានចំនួន3ទៀតពាក់ព័ន្ធទៅនឹងព័ត៌មានសន្តិសុខសង្គមដែលជាបឋមនេះខ្ញុំបាទសូមជម្រាបជូនគឺព័ត៌មានមកពីខេត្តកំពង់ឆ្នាំងគឺបរោះម្នាក់គឺរលួយជើងខាងស្ដាំត្រឹមជង្គង់ដោយសារតែជឿទៅលើការព្យាបាលតាមបែបបុរាណបរោះម្នាក់រលួយជើងខាងស្ដាំត្រឹមជង្គង់បន្ទាប់ពីត្រូវពស់ចឹកបាននិយាយទាំងការសោកស្ដាយថាដោយសារតែជឿសុបទៅលើការព្យាបាលតាមបែបបុរាណគឺមិនមករកគ្រូពេទ្យជួយព្យាបាលទើបត្រូវបានកាត់ជើងម្ខាងខ្លាយទៅជាជនពិការបរោះរងគ្រោះឈ្មោះផុនសុផលអាយុ32ឆ្នាំមានមុខរបរធ្វើស្រែចម្ការនិងដុតខ្ជុងមានទីលំនៅក្នុងភូមិព្រៃជ្រៅឃុំក្បាលទឹកស្រុកទឹកផុសបានឲ្យដឹងថានៅល្ងាចថ្ងៃមួយក្នុងខណៈដែលរូបគាត់កំពុងតែជញ្ជូនអុសដាក់ក្នុងឡដុតខ្ជុងនោះស្រាប់តែមានពស់ពភ្លាក់មួយក្បាលបានមកចឹកត្រង់ចំជើងខាងស្ដាំរបស់គាត់ប៉ុន្តែមិនសូវជាឈឺប៉ុន្មានទេលុះព្រឹកឡើងគាត់បានទៅឲ្យគ្រូខ្មែរក៏ព្យាបាលទៅតាមអ្វីដែលជាអបិយជំនឿក៏ដូចជាការព្យាបាលតាមបែបបុរាណលោកគ្រូខ្មែរនោះបានយកស្លឹកឈើនិងដើមឈើជាច្រើនមកបុកលាយជាមួយនឹងស្រាសហើយយកមករុំនៅត្រង់មុខរបួសត្រូវពស់ចឹកនោះនឹងប្រើបាលីស្ដោះផ្លុំផងដែរប៉ុន្តែជើងរបស់គាត់មិនបានធូរស្រាលឡើយចេះតែហើមធំឡើងធំឡើងដោយសារតែជឿទៅលើខាងផ្នែកបុរាណការព្យាបាលនោះគឺគាត់មិនបានមករកគ្រូពេទ្យឲ្យព្យាបាលនោះទេរយៈពេល1ខែជើងរបស់គាត់បានចាប់ផ្ដើមដំបៅរលេះរលួយត្រឹមជង្គង់ចុះក្រោមនៅពេលមកដល់មន្ទីរពេទ្យគ្រូពេទ្យពិនិត្យហើយឃើញថាជើងរបស់គាត់ហួសពេលកំណត់ហើយទាល់តែកាត់ចេញទៅបានបាទនេះជាប្រភពព័ត៌មានដែលយើងទទួលបានពីខេត្តកំពង់ឆ្នាំងបើទទួលយ៉ាងណាក៏ដោយគឺការព្យាបាលអ្នកខ្លះគ្រូខ្មែរខ្លះក៏គាត់អាចព្យាបាលបានជាសះស្បើយមិនមែនថាមិនជានោះទេប៉ុន្តែអ្នកខ្លះទៅគាត់អត់ជំនាញក៏អត់បានទទួលបានផលបើទទួលយ៉ាងណាក៏ដោយគឺវិទ្យាសាស្ត្រនិងបុរាណគឺយើងឃើញហើយក៏ពេលបច្ចុប្បន្ននេះមិនមានការសាបរលាបទេគឺនៅតែមានការយកចិត្តទុកដាក់ពីប្រជាពលរដ្ឋនៅតែមានជំនឿតាមបែបបុរាណខ្លះនិងតាមវិទ្យាសាស្ត្រខ្លះឥឡូវខ្ញុំបានងាកមកព័ត៌មានមួយទៀតសម្រាប់ប្រជាពលរដ្ឋគឺសំយ៉ងបុកម៉ូតូពីក្រោយស្លាប់នៅឯផ្លូវជាតិលេខ5គឺនៅក្នុងខេត្តកំពង់ឆ្នាំងដូចគ្នាគឺហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងនៅវេលាម៉ោង
ព្រឹកថ្ងៃទី9ខែសីហាឆ្នាំ2013នៅលើកំណត់ផ្លូវជាតិលេខ5ក្បែររូបសំណាក់ឆ្នាំងក្នុងភូមិទួលខ្សាច់ឃុំជ្រៃបាក់ស្រុករលាពីខេត្តកំពង់ឆ្នាំងដែលបង្កឡើងដោយរថយន្តសំយ៉ុងបើកទៅបុកម៉ូតូពីក្រោយពេញមួយទំហឹងបណ្ដាលឲ្យបរិសុទ្ធម្នាក់ឈ្មោះប៉ោងអាយុ41ឆ្នាំជាអ្នកចិញ្ចឹមទានៅភូមិស្រែព្រីងសង្កាត់កំពង់ឆ្នាំងស្លាប់នៅពេលបញ្ជូនទៅដល់មន្ទីរពេទ្យ ពលិសចរាចរណ៍បានដឹងថាមុនពេលកើតហេតុជនរងគ្រោះបានជិះម៉ូតូម៉ាកហុងដាសេម100ពណ៌ក្រហមពាក់ស្លាកលេខតាមគ្មានស្លាកលេខបាទសំទោសតាមបណ្ដោយផ្លូវជាតិលេខ5ក្នុងទិសដៅពីត្បូងទៅជើងនៅពេលដល់ចំណុចកើតហេតុជនរងគ្រោះបានបត់ម៉ូតូមកឆ្វេងដោយមិនប្រុងប្រយ័ត្នក៏ត្រូវរថយន្តសំយ៉ុងពាក់ស្លាកលេខភ្នំពេញ ដែលកម្មវិធីរបស់យើងក៏តែងតែជំរុញរឿងបញ្ហាគ្រោះថ្នាក់ចរាចរណ៍បងប្អូនប្រជាពលរដ្ឋលោកជ្រាបហើយទោះយ៉ាងណាបងប្អូនប្រជាពលរដ្ឋគួរមានការប្រុងប្រយ័ត្នចំពោះការបើកបរបាទនេះគឺរូបភាពអំបញ្ញមិញនៅកំពង់ឆ្នាំងបានបញ្ជាក់ច្បាស់ឬឃើញព័ត៌មានគ្រោះថ្នាក់ចរាចរណ៍ជាទូទៅគឺយើងឃើញហើយគឺក្នុងមួយថ្ងៃក៏កើតឡើង 2 ថ្នាំមានវិញម្ដងគឺឃាត់ខ្លួនអ្នកញៀនថ្នាំញៀនចំនួន5អ្នកទាំងកណ្ដាលយប់ហើយនៅព្រឹកថ្ងៃទី9ខែសីហានេះក្រុមអ្នកញៀនថ្នាំខាងលើត្រូវបានបញ្ជូនមកស្នងការដ្ឋាននគរបាលខេត្តដើម្បីចងក្រងសំណុំរឿងចាត់ការបន្តទៅកាន់តុលាការក្រុមអ្នកប្រើប្រាស់គ្រឿងញៀនចំនួន5អ្នកនេះត្រូវបានកម្លាំងសមត្ថកិច្ចនគរបាលក្រុងស្ទឹងសែនសហការជាមួយមន្ត្រីជំនាញបានធ្វើការឃាត់ខ្លួនកាលពីវេលាម៉ោង 24 និង 25នាទីឈានចូលថ្ងៃទី9សីហាឆ្នាំ2013នៅចំណុចផ្ទះជួលម្ដុំក្រោយកាកបាទក្រហមខេត្តកំពង់ធំខណៈដែលពួកគេជួបជុំគ្នាប្រើប្រាស់គ្រឿងញៀនអ្នកប្រើប្រាស់គ្រឿងញៀនទាំងនេះមានឈ្មោះទី1ឈ្មោះអោកសុធារាអាយុ23ឆ្នាំទី2ឈ្មោះគង់វុធីអាយុ20ឆ្នាំអ្នកទាំងពីរមានទីលំនៅនៅភូមិមណាវសង្កាត់ស្រយើក្រុងស្ទឹងសែនទី3ឈ្មោះឈៀន ស្រស់ស្រមោចអាយុ37ឆ្នាំនៅភូមិទី6និងទី4ឈ្មោះឡុងវ៉ាន់ដេតអាយុ23ឆ្នាំនៅភូមិទី7និងឈ្មោះសេងសុភានុអាយុ26ឆ្នាំនៅភូមិអាចារ្យលក្ខសង្កាត់អាចារ្យលក្ខក្រុងស្ទឹងសែនតាមប្រភពព័ត៌មានបានបញ្ជាក់ថាម្លុកម្ដុំខាងក្រោយកាកបាទក្រហមខេត្តកំពង់ធំគឺជាកន្លែងដ៏រញ៉េរញ៉ៃបំផុតព្រោះជាកន្លែងដែលប្រមូលផ្ដុំដោយមនុស្សគ្រប់ប្រភេទមានទាំងស្ត្រីរកស៊ីផ្លូវភេទ ផងដែរបាទតាមប្រភពព័ត៌មាននេះគឺយើងឃើញហើយថាទោះយ៉ាងណាគឺសូមឲ្យអាជ្ញាធរក្នុងអត្តបទនេះលោកសូមឲ្យមានការចូលរួមពីអាជ្ញាធរដែនដីលោកចុះជួយពិនិត្យឲ្យបានញឹកញាប់ទៅលើករណីភាពអសកម្មមួយចំនួននៅតាមប្រភពព័ត៌មានដែលបានមកពីខាងក្រោយកាកបាទក្រហមខេត្តកំពង់ធំបាទសូមអរគុណ កម្មវិធីរបាយការណ៍ខ្ញុំគឺជាព័ត៌មានមួយផ្នែកនៃការចូលរួមចំណាយពីបងប្អូនប្រជាពលរដ្ឋតែព័ត៌មាននេះមិនមែនមានន័យថាប្រជាពលរដ្ឋរិះគន់ទៅលើសមត្ថកិច្ចឬក៏រិះគន់ទៅលើបុគ្គលណាមួយទេហើយក្នុងនោះ CNC មុននឹងផ្សាយក៏បានពិនិត្យទៅលើគុណភាពនៃប្រភពព័ត៌មានពីបងប្អូនប្រជាពលរដ្ឋដែលលោកផ្ញើមកកាន់ CNC មុននឹងផ្សព្វផ្សាយជូនប្រជាពលរដ្ឋដទៃទៀតនៅទូទាំងប្រទេសជាតិកម្ពុជាអត្ថបទជាបឋមនេះគឺមកពីខេត្តកំពង់ស្ពឺគឺ ព័ត៌មានជារំបងគឺបណ្ដាសត្វឆ្កែដើររកកង្កែបប្រទេសឃើញសពហើមស្អុយនៅក្នុងព្រៃបាទបរិសុទ្ធម្នាក់បានបណ្ដាសត្វឆ្កែដើររកកង្កែបស្រាប់តែប្រទេសឃើញសពនារីម្នាក់ដែលមានសភាពសពហើមស្អុយហើយភ័យរន្ធត់ដល់ប្រឡងចង់សក់បានបង្កភាពភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅខាងជើងភ្នំពាំងល្វាស្ថិតក្នុងភូមិពាំងល្វាឃុំពាំងល្វាស្រុកឧដុងខេត្តកំពង់ស្ពឺវេលាម៉ោង 13នឹង15នាទីថ្ងៃទី8ខែសីហាឆ្នាំ2013បាទមិនភ័យយ៉ាងម៉េចបាទដល់ពេលយប់ហើយឃើញយ៉ាងទៀតបាទឥឡូវបន្តទៀតគឺសពនារីម្នាក់នោះមានសភាពហើមស្អុយរលួយអស់សាច់មួយចំហៀងមួយចំនួនទៅហើយហើយរកឃើញដូច្នេះម្ចាស់ឆ្កែក៏បានរត់ចេញពីទីនោះទាំងភ័យហើយទៅប្រាប់ដល់សមត្ថកិច្ចឲ្យចុះមកពិនិត្យតែម្ដងសេចក្តីរាយការណ៍បានបន្តថាសពមានស្លៀកខោបយពណ៌ខៀវជើងខ្លីអាវយឺតដៃខ្លីពណ៌ខ្មៅ និងពាក់អាវកាក់ខោបយពីក្រៅមានកម្ពស់ប្រហែល150សង់ទីម៉ែត្រអាយុ26ចន្លោះរហូតដល់23ឆ្នាំរហូតមកដល់ពេលនេះសមត្ថកិច្ចនិងប្រជាពលរដ្ឋមិនទាន់ហ៊ានសន្និដ្ឋានថាការស្លាប់នេះបណ្ដាលមកពីរឿងអ្វីឯងពិតប្រាកដនោះទេបាទ
នេះគឺជារឿងប្រជាពលរដ្ឋលោកបានផ្ញើមកកាន់ CNC ហើយចាំរងចាំមើលថាតើអត្ថបទបន្តទៀតតើយ៉ាងម៉េចដែរការធ្វើកសោវិច័យពីសំណាក់សមត្ថកិច្ចឥឡូវនេះយើងងាកមកខេត្តបាត់ដំបងវិញម្ដងគឺមានការបិទផ្លូវក្នុងក្រុងធ្វើរោងការរោងបុណ្យកំពុងតែខ្លាយទៅជាទំនៀមទម្លាប់របស់អ្នកដែលមានថវិកានិងដែលមានតួនាទីខ្ពស់បាទតែជារឿងធម្មតាទៅគឺឃើញហើយថាការឬបុណ្យឬទាននេះគឺមិនមែនកើតឡើងជារៀងរាល់ថ្ងៃទេប៉ុន្តែឥឡូវយើងចាំមើលអត្ថបទនេះគាត់និយាយយ៉ាងម៉េចខ្លះបាទស្ទើរខ្លាយទៅជាប្រពៃនេះទៅហើយសម្រាប់អ្នកដែលមានគេហៅថាថវិកាច្រើនក៏ដូចជាអ្នកមានទូនទីខ្ពស់ក្នុងក្រុងបាត់ដំបងខេត្តបាត់ដំបងតែតែរៀបចំពិធីម្ដងម្ដងដូចជាពិធីបុណ្យពិធីរៀបអាពាហ៍ពិពាហ៍កូនចៅពិធីជប់លៀងខួបកំណើតជាដើមយកដងផ្លូវសាធារណៈសង់រោងពិធីទាំងនោះដោយមិនយកចិត្តទុកដាក់ពីអ្នកដំណើរឆ្លងកាត់មួយចំណែកណានោះទេនឹងបានធ្វើឲ្យមានការកកស្ទះចរាចរណ៍ថែមទៀតដូចជារោងបុណ្យខួប3ឆ្នាំមួយកន្លែងក្នុងរូបភាពនេះស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ3ខាងជើងជាប់នឹងផ្សារណាត់ក្រុងបាត់ដំបងបានសាងសង់រោងបុណ្យពីសពេញលើដងផ្លូវមួយខ្សែនេះដោយមិនមានការគិតគូរអំពីផ្លូវដែលអ្នកដំណើរជាច្រើនធ្វើដំណើរតាមផ្លូវនេះទេនឹងត្រូវបង្ខំចិត្តធ្វើដំណើរវាងទៅផ្សារទៅផ្លូវផ្សេងនៃផ្សារខាងនោះហើយជាពិសេសគឺអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺអ្នកដែលមានអំណាចទាំងនោះត្រូវបានចូលរួមពីសមត្ថកិច្ចឲ្យមកជួយយាមកាមនិងធ្វើចរាចរណ៍បញ្ជាអ្នកដំណើរដើរតាមទិសផ្លូវផ្សេងហើយក្នុងន័យនេះគាត់ចង់ឲ្យសមត្ថកិច្ចធ្វើយ៉ាងណាចូលរួមចំណែកធ្វើយ៉ាងណាជួយប្រាប់ថាផ្លូវមួយចំណែកនេះគួរទុកឲ្យប្រជាពលរដ្ឋគាត់លោកបានធ្វើដំណើរផងអត្តបទនេះគាត់ចង់បង្ហាញថាសំខាន់គឺផ្លូវធ្វើដំណើរប៉ុន្តែសង់រោងបុណ្យប៉ុន្តែទោះយ៉ាងណាក៏ដោយគឺការបុណ្យការទៀធ្វើបុណ្យធ្វើទៀនក៏ដូចជារៀបចំពិធីមង្គលការផ្សេងៗគឺមិនមែនមានញឹកញាប់ទេដូច្នេះសូមឲ្យបងប្អូនប្រជាពលរដ្ឋលោកមានការអធិស្ឋានហើយបើទោះបីជាមានផ្លូវធំគឺគួរតែបន្តឲ្យផ្លូវមួយចំនួនឲ្យប្រជាពលរដ្ឋលោកបានធ្វើដំណើរដែរបាទសូមអរគុណហើយយើងបន្តព័ត៌មានមួយទៀតពីខេត្តកំពង់ស្ពឺគឺរថយន្តដឹកថ្មមួយគ្រឿងម៉ាក់ហ៊ីណូដឹកថ្មបានរេចង្កូតទៅបុកផ្ទះអ្នកភូមិបាក់រលំបណ្ដាលឲ្យស្ត្រី2នាក់ស្លាប់និងម្នាក់ទៀតរងរបួសនៅភូមិត្រពាំងដំរីឃុំសែនដីស្រុកសំរោងទងខេត្តកំពង់ស្ពឺកាលពីវេលាម៉ោង 2:20 នាទីរសៀលថ្ងៃទី8ខែខែសីហាឆ្នាំ2013ប្រភពព័ត៌មានពីអ្នកភូមិបានឲ្យដឹងថាមុនពេលកើតហេតុស្ត្រីរងគ្រោះទាំង2នាក់បាននាំគ្នាអង្គុយលេងនៅក្រោមផ្ទះស្រាប់តែឃើញមានរថយន្តបែនដឹកថ្មមួយគ្រឿងបានធ្វើដំណើរចេញពីទីកន្លែងកិនថ្មក្នុងល្បឿនយ៉ាងលឿនខណៈមកដល់ចំណុចកើតហេតុជាផ្លូវកោងរថយន្តជាន់ហ្វ្រាំងមិនជាប់ជ្រុលទៅបុកផ្ទះបាក់រលំផ្ទះនោះហើយរលំទៅលើស្ត្រី2នាក់ស្លាប់និងរបួសធ្ងន់កំពុងព្យាបាលនៅមន្ទីរពេទ្យអ្នកមួយចំនួនប្រភពព័ត៌មានបានដឹងថាស្ត្រីរងគ្រោះទាំង2នាក់ម្នាក់ឈ្មោះយ៉ានផុនអាយុ59ឆ្នាំជាកសិករស្លាប់នៅនឹងកន្លែងម្នាក់ទៀតឈ្មោះណុលឌីអាយុ52ឆ្នាំមានទីលំនៅនៅភូមិសេរីសាមគ្គីឃុំស្រឡៅស្រុកបារាយខេត្តកំពង់ធំរបួសធ្ងន់បាទចំណែកឯអ្នកបើកបររថយន្តបង្កឈ្មោះស្រីមានអាយុ35ឆ្នាំមានទីលំនៅនៅឃុំកកោះស្រុកព្រៃឈរខេត្តកំពង់ចាមបើកបរឡានម៉ាក់ហ៊ីណូពណ៌សពាក់ស្លាកលេខភ្នំពេញ 3A0168 ត្រូវបានឃាត់ខ្លួនបានក្រោយកើតហេតុសពស្ត្រីរងគ្រោះត្រូវបានក្រុមគ្រួសាររៀបចំពិធីធ្វើបុណ្យតាមប្រពៃណីចំណែកឯអ្នកបើកបរនិងរថយន្តត្រូវបាននគរបាលបញ្ជូនទៅអធិការដ្ឋាននគរបាលស្រុកដើម្បីកសាងសំណុំរឿងចាត់វិធានការតាមនីតិវិធីបាទសូមអរគុណព័ត៌មាននេះនាំមកជូនលោកអ្នកដោយស៊ីម៉ង់អូតគុណភាពចំណាត់ថ្នាក់លេខ1វ៉ាវស៊ីម៉ង់អូតត្រឡប់មកវិញជាមួយយុទ្ធនាការធំជាងមុនសម្រាប់អតិថិជនឈ្នះទឹកប្រាក់ភ្លាមភ្លាមរៀងរាល់ខែចាប់រង្វាន់ម៉ូតូ Honda ទូរទស្សន៍ទូរស័ព្ទដៃនិងស្រាបៀកកម្ពុជាទិញស៊ីម៉ង់អូតស៊ីម៉ង់អូតបូក5បើឡើងទៅថ្ងៃនេះទទួលបានឆ្នោតសម្រាប់កោសនិងឈ្នះលុយសុទ្ធភ្លាមភ្លាម1000រៀលឬ2000រៀលនិងពាក្យអរគុណអាចញ៉ាចូលរួមចាប់រង្វាន់រៀងរាល់ខែវ៉ាវជំនាញរបស់ហើយស៊ីម៉ង់អូតសំណងល្អសម្រាប់អ្នកបរិវគ្គកិច្ចសម្ភារនៅថ្ងៃនេះគឺពីកម្មវិធីរបស់យើងក៏នឹងលើកយកប្រធានបទស្ដីពីកម្មវិធីអាណាចក្រតារាអ្វីទៅជាអាណាចក្រតារាបន្តិចទៀតបងប្អូនប្រជាពលរដ្ឋលោកជ្រាបហើយយើងអាចកាក់ស្មានថាអាណាចក្រតារានឹងប្រកាសជានិយាយរឿងតារាហើយប៉ុន្តែតារានៅស្រុកខ្មែរយ៉ាងម៉េចបើយើងប្រៀបធៀបជាមួយនឹង
តារាសម្ដែងនៅឯប្រទេសខាងក្រៅតើយើងនៅខ្វះខាតអីហើយចំណុចល្អរបស់យើងស្អីខ្លះដូច្នេះកុំភ្លេចតាមដានថានៅថ្ងៃនេះ CNC នឹងជួបជាមួយនឹងលោកស្រីមីសនសុធារីដែលជានាយិកាព័ត៌មានសបាយថាតើនឹងមានប្រភពព័ត៌មានអីខ្លះដើម្បីជម្រាបជូនបងប្អូនប្រជាពលរដ្ឋខណៈនេះខ្ញុំបាទសូមពេលសម្រាប់មួយពាក្យសិនបាទ